ក្រមអ្នកខ្លលមឺសិទ្ធិមនុស្សនៅកម្ពុជាលើកឡើងថាភាពមិនប្រក្រតីនៅឯមជ្ឈមណ្ឌលវិជ្ជាជីវៈជំងឺកូវីដ19អូឡ림픽នេះត្រូវបានពរដ្ឋរឹកគុណជាបន្តបន្ទាប់គ្នមកប៉ុន្តែដើម្បីឲ្យច្បាស់ច្បាស់នឹងជីវៀងការចោតប្រកាន់និងការប្រកែកដោះសារដូច្នេះ អញ្ញាធោត្រូវតបការស៊ើបអង្កេតឲ្យបានច្បាស់លាស់លើករណីនេះនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពកាងងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការស៊ើបអង្កេតទៅលើភាពមិនប្រក្រតីនេះគឺដើម្បីរក្សាកិត្តិយសរបស់អញ្ញាធោនិងដើម្បីឲ្យដឹងច្បាស់ថាតើករណីនេះកើតមានដែរឬទេឬក៏អត់តាមមន្ត្រីរូបណាស់ជាអ្នកប្រព្រឹត្តអំពើពុករលួយនេះ លោកល huh? ើកឡើងទៀតថាប្រសិនបើករណីនេះជាការពុតមែននោះអាញាធរត្រូវតែមានវិធានការទប់ស្កាត់ការប្រព្រឹត្តអំពើមិនត្រឹមត្រូវទាំងអស់នេះឲ្យទាន់ពេលផងដែរនឹងដើម្បីកុំឲ្យករណីបែបនេះរីករាលដាលក្នុងសង្គមបន្តទៀតលោកអាអង្គថាប្រសិនបើអាញាធររត់បន្ទោសឲ្យអំពើមិនល្អបែបនេះកើតមានបន្តទៀតនោះវានឹងជាអតិពលអក្រក់កាន់តែខ្លាំងដល់ជីវភាព នឹងការជឿទុកចិត្តរបស់ពលរដ្ឋទៅលើការរៀបចំរបស់រដ្ឋាភិបាលកម្ពុជាព្រោះថាស្ថានភាពដ៏លំបាកនេះពលរដ្ឋកំពុងតែបាត់បង់ប្រាក់ចំណូលនិងភ័យព្រួយពីសុខភាពរបស់ខ្លួនប៉ុន្តែបៃជាមានការជំរិតទៀប្រាក់ក្រោមរូបភាពជួយសង្គ្រោះដែលនឹងធ្វើឲ្យពលរដ្ឋកាន់តែជួបការលំបាកពីលើផលប៉ះពាល់នៃជំងឺកូវីដ19នេះថែមមួយកម្រិតទៀតលោកមឿនដុល្លារអំពាវនាវឲ្យរដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធ របស់កាត់នៅភាពមិនប្រកដីដែលកើតមាននៅតាមមណ្ឌលព្យាបាលជំងឺ Covid-19 ឲ្យបានល្អដើម្បីធានាក្នុងការថែរក្សានិងព្យាបាលពលរដ្ឋឲ្យមានប្រសិទ្ធភាពខ្ពស់ជាងនេះទៅទៀតលោកជំរិនឲ្យក្រសួងសុខាភិបាលយកចិត្តទុកដាក់ស្រមួលការស្នាក់នៅតាមមណ្ឌលចាត់តល័យស័កឲ្យមានបន្ទប់ទឹកនិងកន្លែងស្នាក់នៅចែកដាច់ពីគ្នារវាងបុរសនិងស្ត្រីផងដែរ កាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2021អ្នកនាំពាក្យกองរဲអាវុធហັດលើផ្ទៃប្រទេសលោកអេងហ៊ីបានចេញសេចក្តីប្រកាសព័ត៌មានឆ្លើយតបទៅនឹងការចោទប្រកាន់ពីសំណាក់ប្រជាពលរដ្ឋលើกองកម្លាំងរဲអាវុធហັດដែលប្រចាំការនៅគោលដៅមណ្ឌលព្យាបាលជំងឺកូវីដ -19 ថាកម្លាំងกองរဲអាវុធហັດមិនបានប្រចាំការនៅទីតាំងដែលបានប្រព្រឹត្តអំពើពុករលួយនោះទេអ្នកនាំពាក្យរូបនេះបញ្ជាក់ថាមណ្ឌលសម្រាប់ព្យាបាលជំងឺកូវីដ -19 ដែលกองកម្លាំងរဲអាវុធហັດ ប្រចាំការកន្លងមកគឺមានតែ4ទីតាំងប៉ុណ្ណោះគឺនៅសถาគម៍ Great Duke វិទ្យាល័យជាស៊ីមសាមគ្គីមជ្ឈមណ្ឌលព្រីមៀសសែនសុខព្រីមៀសសែនសុខនិងមន្ទីរពេទ្យលួងម៉ែហើយបច្ចុប្បន្ននេះកងកម្លាំងរបស់ខ្លួនប្រចាំការនៅតែ2កោដៅប៉ុណ្ណោះពីព្រីមៀសសែនសុខនិងមន្ទីរពេទ្យលួងម៉ែ secretary ប្រកាសព័ត៌មាននេះធ្វើឡើងបន្ទាប់ពីប្រជាពលរដ្ឋបានលើកឡើងពីការប្រព្រឹត្តអំពើពុករលួយនៅមជ្ឈមណ្ឌលព្យាបាលជំងឺ Covid-19 Olympic ថាមន្ត្រីអាវុធហັດដែលប្រចាំការនៅមជ្ឈមណ្ឌលព្យាបាលនេះតែងតែបង្កោបញ្ហាជាប្រចាំដូចជាការបំពេញការងារមិនច្បាស់លាស់គ្មានស្តាប់ធ្នាប់ការនិយាយស្ដីគ្មានសុជីវធម៌ជាងនេះទៅទៀតប្រសិនបើក្រមក្រសាចង់យកឲ្យបានចូលទៅឲ្យអ្នកជំនួយនៅខាងក្នុងដូចជាសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃជាដើមតើតែកបងលុយទៅអាញាធរនៅទីនោះអនុញ្ញាតឲ្យយកទៅឲ្យ តើគណៈកម្មាធិការធានជាតិអូឡ림픽ត្រូវបានគេប្រកាសជាមជ្ឈមណ្ឌលព្យាបាលជំងឺ Covid-19 តាំងពីអំឡុងខែកក្កដាឆ្នាំ2021ដែលអាចទទួលអ្នកជំងឺ Covid-19 បាន75,000អ្នកដែលមានកម្លាំងវិជ្ជាជីវៈអ្នកជំងឺស្រាលរួមនឹងធនធានក្នុងនោះក៏មានក្រុមគ្រូពេទ្យប្រចាំការសម្រាប់ព្យាបាលជាង1,000អ្នកផងដែរដែលមជ្ឈមណ្ឌលនេះបានក្លាយជាកន្លែងវិជ្ជាជីវៈជំងឺ Covid-19 ធំជាងគេនៅទូទាំងប្រទេស ក្បពតុលពេលនេះមណ្ឌលព្យាបាលជំងឺ Covid-19 នៅរាជធានីភ្នំពេញមានចំនួន11មណ្ឌលដូចជាមណ្ឌលព្យាបាលមន្ទីរពេទ្យលួងម៉ែមណ្ឌលព្យាបាល The Phimie San Sok និង The Grand Duke ជាដើមខណៈការពិភាក្សាកន្លងទៅមានមកជាមណ្ឌលសម្រាប់ព្យាបាលជំងឺ Covid-19 ដល់ទៅ17មណ្ឌលឯណោះនៅទូទាំងរាជធានីភ្នំពេញម្ទន្ននៅពេលនេះសារព័ត៌មាន The Cambodia Daily នៅមិនទាន់អាចធាក់ទងអ្នកគ្រប់គ្រង មណ្ឌលព្យាបាលជំងឺកូវីដ19នៅពហុកីឡាឋានជាតិអូឡ림픽លោកញិបអង្គាប៊ុសដើម្បីបំពេញជំវិញការចតប្រកាសនេះបាននៅលើទី